រុស្ស៊ីហៅការលេចធ្លាយឯកសារសម្ងាត់របស់ក្រសួងការបរទេសអាមេរិកគឺជាល្បិចកលគណៈដែលពិភពលោកកំពុងចាប់អារម្មណ៍និងព័ត៌មានសម្ងាត់លេចធ្លាយពីក្រសួងការបរទេសអាមេរិកនោះប្រទេសរុស្ស៊ីបានថ្លែងថាវាគឺជាល្បិចកលមួយរបស់សហរដ្ឋអាមេរិកដើម្បីចង់ឲ្យរុស្ស៊ីចាញ់ល្បិចនោះទៅវិញទីតើឯកសារសម្ងាត់បាននិយាយអំពីអ្វីខ្លះទាក់ទងនឹងសង្គ្រាមក្នុងប្រទេសអ៊ុយក្រែននោះឯកសារសម្ងាត់របស់សហរដ្ឋអាមេរិកដែលលេចធ្លាយតាមបណ្ដាញសង្គមបាននិយាយថាមានប្រតិបត្តិការនៃកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសចំនួន64នាក់ស្ថិតក្នុងចំណោមកម្លាំងទ័ពបរទេសនានាដែលកំពុងមានវត្តមានលើទឹកដីអ៊ុយក្រែនកងកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកមានចំនួនសរុបចំនួន14នាក់ចំណែកកម្លាំងពិសេសរបស់ប្រទេសអង់គ្លេសមានច្រើនដល់50នាក់ដែលជាកម្លាំងធំជាងគេបំផុតក្នុងបញ្ជីឯកសារលេខធ្លាយដដែលនោះបានបង្ហាញទៀតថាកងកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកនិងកងកម្លាំងពិសេសរបស់អង់គ្លេសទាំងនោះកំពុងប្រតិបត្តិការជាមួយនឹងកម្លាំងទ័ពបរទេសដាក់ពង្រាយដែលជាសមាជិករបស់អង្គការ NATO ក្នុងនោះរួមមានក្រុមពិសេសមកពីប្រទេសឡាវីយ៉ាចំនួន17នាក់មកពីប្រទេសបារាំងចំនួន15នាក់និងមកពីប្រទេសហូឡង់ចំនួន1នាក់ផងដែរឯកសារលេខធ្លាយនោះថែមទាំងបានសរសេរដាក់ថ្ងៃទី23មីនាឆ្នាំ2023ផងនោះទៀតចំនួនកងកម្លាំងពិសេសប៉ុណ្ណេះបើសិនជាគេមើលទៅហាក់បីដូចជាចំនួនតិចប៉ុន្តែកងកម្លាំងពិសេសធ្វើប្រតិបត្តិការត្រូវគេរាយការណ៍ថាមានប្រសិទ្ធភាពខ្ពស់ណាស់បើទោះបីជាមានចំនួនតិចប៉ុណ្ណេះក៏ដោយប្រទេសរុស្ស៊ីត្រូវគេរាយការណ៍ថាប្រហែលជាក្តាប់បានអំពីវត្តមានរបស់កងកម្លាំងពិសេសបរទេសក្នុងប្រទេសអ៊ុយក្រែននោះរួចទៅហើយទើបក្នុងរយៈកាលប៉ុន្មានខែមកនេះបានលើកឡើងថារុស្ស៊ីមិនមែនធ្វើសង្គ្រាមតែជាមួយអ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវតតាំងជាមួយនឹងប្រទេសជាសមាជិករបស់អង្គការ NATO ផងនោះដែរឯកសារសម្ងាត់នៅបានសរសេរថាប្រទេសសឺប៊ីដែលធ្លាប់គាំទ្ររុស្ស៊ីក៏ជាប្រទេសសន្យាផ្ដល់អាវុធដល់ប្រទេសអ៊ុយក្រែនឬជាប្រទេសដែលបានផ្ដល់អាវុធដល់អ៊ុយក្រែនរួចទៅហើយឯកសារបានសរសេរអំពីប្រទេសភាគច្រើនដែលជាសមាជិករបស់សហគមន៍អឺរ៉ុបដែលបានផ្ដល់អាវុធទៅឲ្យអ៊ុយក្រែននឹងការជួយលើការវឹកវើទៅហានអ៊ុយក្រែនប៉ុន្តែឯកសារនៅបាននិយាយអំពីភាពលំបាករបស់រដ្ឋាភិបាលអ៊ុយក្រែនក្នុងការទទួលជំនួយនិងកំពុងប្រឈមលើភាពខ្វះខាតជាច្រើននោះផងទៀតឯកសារសម្ងាត់ដែលលេចធ្លាយតាមប្រព័ន្ធអនឡាញនោះទៀតបានរៀបរាប់នូវផែនការសម្ងាត់នានាទាំងឡាយជាពិសេសរាប់តាំងពីការសម្ងាត់ពាក់ព័ន្ធនឹងកត្តាសន្តិសុខអ៊ុយក្រែនរហូតដល់អង្គការភ្នាក់ងារចារកម្ម Mossad របស់អ៊ីស្រាអែលនិងរឿងរ៉ាវរសើបជាច្រើនទៀតដែលសូម្បីតែប្រទេសជាសម្ព័ន្ធមិត្តអាមេរិកដូចជាកូរ៉េខាងត្បូងនោះជាដើមក៏សហរដ្ឋអាមេរិកមិនលើកលែងនៅក្នុងការតាមដានស៊ើបអង្កេតលើកិច្ចប្រជុំសម្ងាត់ពាក់ព័ន្ធនឹងកត្តាសន្តិសុខនោះផងដែររដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin បានបដិញ្ញាថានឹងធ្វើការស៊ើបអង្កេតស្វែងរកឲ្យឃើញនៅប្រភពដែលបង្កការលេចធ្លាយឯកសារសម្ងាត់នេះក្រសួងការពារជាតិចក្រភពអង់គ្លេសបានថ្លែងព្រមានប្រឆាំងនឹងការចោទប្រកាន់លេចធ្លាយក្នុងឯកសារសម្ងាត់នេះដោយបានសរសេរប្រតិកម្មតាមប្រព័ន្ធ Twitter បញ្ជាក់ថាការលេចធ្លាយឯកសារសម្ងាត់ដែលត្រូវបានគេយកមកផ្សាយយ៉ាងទូលំទូលាយនេះបានបង្ហាញនូវភាពមិនត្រឹមត្រូវនិងប្រកបដោយគ្រោះថ្នាក់អតីតប្រមុខកងម៉ារីនប្រទេសអង់គ្លេសលោកឧត្តមសេនីយ៍ឯក Robert McGovern ធ្លាប់បានបញ្ជាក់កាលពីខែធ្នូរួចមកហើយថាកាលពីមុនធ្លាប់មានកងកម្លាំងកម្ពុជាអង់គ្លេសធ្វើការដាក់ពង្រាយកម្លាំង2ដងរួចមកហើយទៅកាន់ប្រទេសអ៊ុយក្រែនក្នុងឆ្នាំ2022ដោយលើកទី1គឺពង្រាយក្នុងខែមករាដើម្បីជំលះអ្នកធ្វើការស្ថានទូតអង់គ្លេសចាញ់ពីទីក្រុងគៀវ
hai mà đong tiết nơi không rộng vùng khai mê xa đảm bây bắt đó kết ca bì đó mình trái tốt xong khăn xong khăn lô cơ đông xin ai mà gô văn bàn đi dây tiết thả bộ cơ lực tốt ông lê tiếng nốt bàn bàm rơ ca không bà tế Ukraine chứ mùi cầm rạc bố nơi hàn đi phê nơi dô bài nâng dô thiệt tu chê giang na cả đói ai cái sao sống ngắt đã lịch lên nốt mình ban mình chạy thả tao cầm lăng con vì xe phí xa rõn ảm rết vì ông lê nâng bà tế chứ xa má chất ra bỏ ông ta nà tô tiếng nốt trao ban kỳ đạp phụng rí nơi còn lại ná nâng bà tế bạc ca ra bỏ bộ kê miền tùm hôm thông bà nà nụ lâu ai cái sao đã lịch lên nơi bà nơi dây ảm phí ca kết ra bỏ xa rõn ảm rết lớn một siêu bài đồng bày bằng chốt bằng chốt bà tế Israel đồng bày chuối bắt đầu là vốt đồ lùi khuyến đồ ca bóp bóng trao nơi ca chung tỏa chung vinh ca bắt đầu là vốt đồ ca pra nâu xin ná ra dô xem xin ai cái sao xong ngát bằng hai nơi chung rơ mùi nơi cùng rú ra bỏ bà tế tù ký đồ ca bằng chốt là vốt thua tam ra dạ phiếc kỳ tì bày đồng bày ca chuối đồ lùi khuyến ai cái sao xong ngát đồ đà nô nơi dây thá Israel nâng ai thua tam cùng rù nô tam ra dạng xong biết ở bó xa rốt ảm rịch. Tù ký cư chìa bà tê mùi đã chong bằng hai vị phục lục thá chìa phía ký đã thắt nơi cần đoàn này chung lùa. Bọn tay ai kia xa đã liệt rõ đàng ní bàn bằng hành thá tù ký có mình men chìa phía ký đã xa mọc trọng nâng rù xì nục đài. Cá lịch lý ai kia xa xong ngắt ở bó xa xuông ca phía chết ảm rịch bạn bằng hành phí rụt biếp đại giá rõn ảm rết cầm phung truyết chôl thật nông ca sướp ca sống ngắt ở bò rủ xì cổ rộng nhạc bí phía này dạy thá ai kia xa liệt trọt đáng rụt biếp sống ngắt ní biến năng ai chúi chếp ra giáo trong buộc cách khách khom prang prang thư sân kriêm rõ bò mê đồng đoàn rủ xì lục Vladimir Putin nấu rụt biếp túp tôl đó thông mùi bà chăng nông Ukraine ai cái sao để lịch lệ này trai kia về đầm lại thá nâng ác vụ ai khâu trong buộc cách bằng bằng thư sân kriêm ở bộ Ukraine và chăng nâng rủ xí tam rời dạ ca bằng hai nâu ở với đại giá rọt ảm rích ác đăng ảm phí bó đầm miên này ca thư sân kriêm ở bộ rủ xí nâng ca liệt trò đăng ca sống ngạc nốt cứ chỉ ca chui đã thông mối tiết đó là rủ xí đầm bây cắt bắt đách nâu bộ phốp bó đầm miên song sai nụ chào ai cái sao sống ngắt tiếng nấu trái gà rìa cả thá cứ chỉ ai cái sao đã tự bàn thư khăn ông rổ biêng bị khai cùng phẹ nâng bị nia chứ nằm bị bọn mà phải bấy đã bắt đầu là cái đăng nơi bó đồ miên giang lùm ất bẹ bó nâng bó đồ miên đã phát nhạc nghe cha ra cam rô xí tự tù bán lăng âm phí đầm rơi nơi rổ biếp đã giá rõn ảm rích và mô bó đồ miên sống ngắt chỉ trả ơn bí vì miên cầm lăng nụ thèm tiền ai cái sao sống ngắt nơi bàn sẽ xe rùm lịch ông phí chùm nơi sau ra bỏ Ukraine khăn ông phép mình toàn từ tuôn bàn nơi chùm nuôi dô thịa bì bà tế chia sẻ mạch chọc ông cả NATO khăn nạ đàn Ukraine bàn đã chênh nơi càng triêm vì lúc rồi đầu Spring đảm bây rộng đọc tức đây phía kháng cao ở bỏ khá luôn ai cái sao sống ngắt bàn này dạy thá ប្រព័ន្ធការពារអាកាសកម្រិតមធ្យមរបស់អ៊ុយក្រែននឹងត្រូវកាត់បន្ថយទាំងស្រុងត្រឹមថ្ងៃទី20បីឧសភាដែលជាការបង្ហាញថារុស្ស៊ីនឹងអាចមានរដំភាពឬការវាយប្រហារតាមផ្លូវអាកាសក្នុងពេលកំពុងនេះនឹងថាអ៊ុយក្រែនអាចបាត់បង់សមត្ថភាពក្នុងការប្រមូលផ្ដុំកម្លាំងជើងគោករបស់ខ្លួនក្នុងយុទ្ធនាការវាយប្រហាររដូវស្ព្រីងនេះផងដែរ ឯកសារទាំងនោះនៅបានន័យវិភាកអំពីបញ្ហាដែលអាចបន្តកើតមានជាមួយនឹងការវាយលុកផ្នែកយោធាផ្ទាល់របស់រុស្ស៊ីដោយការព្យាករណ៍ថាលទ្ធផលនឹងមានភាពជាប់គាំងរវាងភាគីទាំងពីរសម្រាប់អនាគតដ៏ខ្លីខាងមុខនេះពីប្រទេសរុស្ស៊ីនៅវិញការលេចធ្លាយឯកសារសម្ងាត់នេះត្រូវបានវាមានក្រុមឡើងចាត់ទុកថា គឺជារបិចបញ្ឆោតមួយដើម្បីចង់ឲ្យរុស្ស៊ីជឿជាក់អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរីយ៉ាប់កូវបានប្រាប់សារព័ត៌មានរុស្ស៊ីក្នុងស្រុកថាវាប្រហែលជាគួរឲ្យចាប់អារម្មណ៍សម្រាប់អ្នកណាម្នាក់ក្នុងការមើលព័ត៌មានធ្លាយសម្ងាត់នេះប្រសិនបើឯកសារនោះវាពិតជាឯកសារឬវាជាឯកសារក្លែងក្លាយឬវាជាបំណងមួយដែលចង់ឲ្យមានការលេចធ្លាយដោយចេតនានោះលោកសេរីយ៉ាប់កូវបានថ្លែងទៀតថា
ដោយសារតែសហរដ្ឋអាមេរិកគឺជាផ្នែកនៃភាគីចំនួននិងកំពុងធ្វើសង្គ្រាមកូនកាត់ជាពិសេសជាមួយនឹងយើងដូច្នេះវាអាចជាល្បិចដែលគេប្រើដើម្បីបោកបញ្ឆោតសត្រូវរបស់ខ្លួននោះគឺជាប្រទេសនៃសហព័ន្ធរុស្ស៊ី។